បាទជំរាបសួរខ្ញុំបាទឈ្មោះចែងវត្រាមកពីវិទ្យាល័យជាតិសៀមតាកែវអឺខ្ញុំមកប្រឡងនៅនេះហើយបានចេះលេខ2លេខ2ក្នុងមុខវិជ្ជាអក្សរសាស្ត្រខ្មែរមានចំណារអារម្មណ៍ថានឹងសប្បាយចិត្តហើយនឹងថាអរគុណមិត្តដល់វិទ្យាស្ថានដែលបានអឺបង្កើតការប្រឡងនេះឡើងជ្រើសរើសហើយខ្ញុំនឹងសិក្សានៅវិទ្យាស្ថានម្ដងអឺនៅថ្ងៃអនាគតទៅខ្ញុំនឹងចង់ខ្លាចទៅជាអ្នកជំនួញម្នាក់ដែលពង្រឹងនៅសេដ្ឋកិច្ចប្រទេសកម្ពុជាយើងឲ្យខ្លាចទៅជាប្រទេសអ្នកមានមួយអើបន្ទាប់ពីខ្ញុំចាប់អាដុកខ្ញុំចង់បន្តឋានៈបរិញ្ញាបត្រនៅវិទ្យាស្ថានជាពិសេសនៅសាលានេះគឺជាកន្លែងបំពេញមួយដែលបំពេញឲ្យយើងខ្លាចទៅជាអ្នកដឹកនាំល្អខ្លាចទៅជាអ្នករកស៊ីដ៏ពូកែហើយយ៉ាងទៀតគឺមានការរកឃើញពីទេពកោសល្យពីកំណើតហើយអាចបំពេញយើងឲ្យខ្លាចទៅជាបុគ្គលឆ្នើមមួយរូបផងដែរបាទការសាលានៅ CEO Master Club នេះគឺនៅពេលដែលយើងសិក្សាចប់គឺធានាការងារអស់ 100% អាតេតងនឹង CEO Master Club នឹងជាស្ថាន CEO ខ្ញុំឃើញចំណុចពិសេសដូចជាទី1គឺជាកន្លែងមួយដែលបំពេញយើងឲ្យខ្លាចទៅជាអ្នករស់ស៊ីពូកែខ្លាចទៅជាអ្នកដឹកនាំដល់ឆ្នើមទៅចំនួនមួយម្យ៉ាងទៀតសិក្សានៅវិទ្យាស្ថានគឺអាចឲ្យយើងមានតនេកាំងឯងយើង 100% ជាចុងក្រោយខ្ញុំមានពេលខ្លះជូនទៅដល់មិត្តភ័ក្តិដែលប្រឡងបាក់ឌុបឆ្នាំជាមួយខ្ញុំផងដែរថាបើសិនជាអ្នកចប់បាក់ឌុបហើយមានការចង់ខ្លាចទៅជាអ្នកជំនួញចង់ខ្លាចទៅជាអ្នកដឹកនាំមួយរូបខ្លាចទៅជាអ្នកជំនួញមួយរូបគួរតែចង់រកយកវិជាស្ថាន CEO ព្រោះទីនេះគឺជាកន្លែងមួយដែលមានសមត្ថភាពអាចបំពេញយើងឲ្យខ្លាចទៅជាអ្នកដឹកនាំនិងអ្នកជំនួញដល់ប្រកាមួយរូបប្រទេសជាតិមួយខ្លាំងគឺអាស្រ័យទាំងស្រុងលើធនធានមនុស្សខ្លាំងដើម្បីចូលរួមកសាងគុណភាពធនធានមនុស្សកម្ពុជាឲ្យកាន់តែខ្លាំងវិទ្យាស្ថាន CEO សូមទទួលស្វាគមន៍សិស្សនិស្សិតមកទទួលការបណ្ដុះបណ្ដាលនៅវិទ្យាស្ថាន CEO ថ្នាក់បរិញ្ញាបត្រដែលមានមហាវិទ្យាល័យជាច្រើនដូចជាមហាវិទ្យាល័យគ្រប់គ្រងពាណិជ្ជកម្មអន្តរជាតិមហាវិទ្យាល័យគណនេយ្យនិងហិរញ្ញវត្ថុមហាវិទ្យាល័យគ្រប់គ្រងទីផ្សារនិងការលក់មហាវិទ្យាល័យព័ត៌មានវិទ្យាមហាវិទ្យាល័យគ្រប់គ្រងបដិសណ្ឋារកិច្ចនិងទេសចរមហាវិទ្យាល័យរចនាតុបតែងនិងផលិតភាពយន្តមហាវិទ្យាល័យភាសាបរទេសសិស្សនិស្សិតដែលមកសិក្សានៅវិទ្យាស្ថាន CEO និងទទួលបានការបំពេញឲ្យខ្លាចជាបុគ្គលិកពូកែអ្នកដឹកនាំពូកែអ្នករកស៊ីពូកែការរកឃើញទេពកោសល្យជោគជ័យពីកំណើតតាមរយៈបច្ចេកវិទ្យាខួរក្បាលលំដាប់ពិភពលោក Brain Scan ការរៀនអនុវត្តជាក់ស្ដែងនិងទទួលបានជំនាញពិតប្រាកដ 100% ការបង្រៀនដោយអ្នកជោគជ័យក្នុងអាជីពនិងអាជីវកម្មពិតប្រាកដការសិក្សាបន្ថែមលើជំនាញភាសាអង់គ្លេសជំនាញកុំព្យូទ័រជំនាញទំនាក់ទំនងនិងជំនាញនិយាយជាសាធារណៈការធានាការងារធ្វើបន្ទាប់ពីបញ្ចប់ការសិក្សានៅពេលបញ្ចប់ការសិក្សានៅវិទ្យាស្ថាន CEO និស្សិតនឹងទទួលបានជំនាញច្បាស់លាស់អាចធ្វើការក្នុងទួនាទីជាអ្នកដឹកនាំនិងទទួលបានប្រាក់ចំណូលខ្ពស់ជាមួយវិទ្យាស្ថាន CEO យើងរួមគ្នាកសាងធនធានមនុស្សកម្ពុជាឲ្យកាន់តែខ្លាំងលើឆាកជាតិនិងឆាកអន្តរជាតិសូមមកកាន់វិទ្យាស្ថាន CEO ដែលមានទីតាំងអគារលេខ2ផ្លូវ484សង្កាត់ផ្សារដាំថ្កូវខណ្ឌចំការមនរាជធានីភ្នំពេញទល់មុខវិទ្យាល័យបឹងត្របែកចម្ងាយ50ម៉ែត្រព័ត៌មានបន្ថែមសូមទាក់ទងទូរស័ព្ទលេខ023
ការេ6555 023 การេ 6999មួយជាស្ថាន CEO ខ្ល้ายជាបុគ្គលិកពូកែអ្នកដឹកនាំពូកែអ្នករកស៊ីពូកែ